សូមប្រុងប្រយ័ត្នទឹកទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងក្រចេះកំពង់ចាមនិងទន្លេបាសាក់កោះខែលនឹងឡើងដល់កម្ពស់ប្រុងប្រយ័ត្នរាជធានីភ្នំពេញកិត្តត្រឹមថ្ងៃអង្គារនេះកម្ពស់ទឹកទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់កម្ពុជានៅតែបន្តហក់ឡើងជាបន្តបន្ទាប់គួរឲ្យកត់សម្គាល់ខណៈទន្លេមេគង្គមួយចំនួនទឹកបានហក់ឡើងគៀកកម្រិតប្រុងប្រយ័ត្នហើយត្បិតអាជ្ញាធរកម្ពុជានៅតែបន្តអំពាវនាវដល់ពលរដ្ឋបង្កើនការប្រុងប្រយ័ត្នខ្ពស់បើតាមក្រសួងធនធានទឹកនិងអូតូនិយមព្យាករណ៍នៅថ្ងៃទី24ខែកញ្ញាឆ្នាំ2024បង្ហាញថាទឹកទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងក្រចេះកំពង់ចាមនិងទន្លេបាសាក់កោះខែលអាចនឹងឡើងដល់កម្ពស់ប្រុងប្រយ័ត្នអាស្រ័យហេតុនេះសូមក្រសួងស្ថាប័នអាជ្ញាធរដែនដីពាក់ព័ន្ធនិងបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គនិងទន្លេបាសាក់ជ្រាបជាព័ត៌មាននិងបង្កើតការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗដែលអាចកើតឡើងជាយថាហេតុក្រសួងថាជាក់ស្ដែងទន្លេមេគង្គស្ទឹងត្រែងទឹកមានកម្ពស់ 10.44 ម៉ែត្រឡើង 0.44 ម៉ែត្របើធៀបថ្ងៃម្សិលមិញខណៈកម្រិតទឹកប្រកាសប្រុងប្រយ័ត្នខ្ពស់ 10.70 ម៉ែត្រទន្លេមេគង្គក្រចេះទឹកមានកម្ពស់ 21.65 ម៉ែត្របន្តកើនឡើង 0.22 ម៉ែត្រគៀកកម្រិតប្រកាសអាសន្នប្រុងប្រយ័ត្ន 22.00 ម៉ែត្រទន្លេមេគង្គកំពង់ចាមទឹកមានកម្ពស់ 13.90 ម៉ែត្រកើនឡើងរហូតដល់ 0.14 ម៉ែត្រលើសកម្រិតប្រកាសអាសន្នប្រុងប្រយ័ត្ន 15.20 ម៉ែត្រទន្លេបាសាក់ចាក់ទៅមុខនឹងមានកម្ពស់ 8.84 ម៉ែត្រកើនឡើង 0.13 ម៉ែត្របើធៀបថ្ងៃម្សិលមិញលើកម្រិតប្រកាសឲ្យប្រុងប្រយ័ត្ន 10.50 ម៉ែត្ររីឯទន្លេមេគង្គអ្នកលឿងទឹកមានកម្ពស់6.30 ម៉ែត្រកើនឡើង 0.10 ម៉ែត្រកម្រិតទឹកប្រកាសអាសន្នឲ្យប្រុងប្រយ័ត្នខ្ពស់ 7.50 ម៉ែត្រទន្លេបាសាក់កោះខែលទឹកមានកម្ពស់ 7.52 ម៉ែត្រកើនឡើង 0.5 ម៉ែត្រកម្រិតទឹកប្រកាសអាសន្នឲ្យប្រុងប្រយ័ត្នខ្ពស់ 7.90 ម៉ែត្រទន្លេសាបព្រៃក្រាមទឹកមានកម្ពស់ 7.52 ម៉ែត្រកើនឡើង 0.11 ម៉ែត្រខណៈកម្រិតទឹកប្រកាសឲ្យប្រុងប្រយ័ត្នខ្ពស់ 9.50 ម៉ែត្រចំពោះបឹងទន្លេសាបកំពង់លួងទឹកមានកម្ពស់ 6.8 ម៉ែត្រកើនឡើង 0.9 ម៉ែត្រពាក់ព័ន្ធជាមួយស្ថានភាពទឹកកើនឡើងនេះក្រសួងជំនាញអះអាងថាខ្យល់មូសុងនិរដីដែលបក់លើសមុទ្រអានដាមែនឈូងសមុទ្រថៃសមុទ្រចិនខាងត្បូងនៅបន្តមានឥទ្ធិពលខណៈសម្ពាធទាបនៅបន្តគ្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គនិងនៅលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី24ដល់ថ្ងៃទី26ខែកញ្ញាតំបន់វាលទំនាបមានតំបន់ខ្ពង់រាបតំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី15ទៅ 55% ផងដែរ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia